ងបូទៀនអាយដលរដូវកាលទី2វគ្គចាត់ហូតនេះគឺឧបធម្មបដិញ្ញមុខដោយឫសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាក់ប៉េណាំដុសខ្មិញការឈប់ពីសូមស្វាគមន៍កម្មវិធី Cambodian Idol រដូវកាលទី2វគ្គចាត់ Audition សប្តាហ៍ទី4ជាបន្តជាប្រពន្ធបៃកានារីវ័យ21ឆ្នាំរូបនេះមានសម្ដែងពីរួមមួយបែបចាំមើលនាងទទួលបាន Yes សមល្មមសម្រាប់ឲ្យនាងបន្តទៅមុខទៀតឬយ៉ាងណាYes. ចាំបងជប់ភ័យនៅជប់ភ័យឯបងថាមិនជប់ភ័យបើសាអឺមិញបងឲ្យខ្ញុំជៀងកោកហើយឥឡូវឃើញបងលែងភ័យឯបងអញ្ចឹងអត់ដឹងខ្លួនទេចាអត់ដឹងខ្លួនទេដឹងខ្លួនបងដឹងខ្លួនដឹងខ្លួនថាម៉េចបានចេះរ៉ប3ហ្នឹងហើយចាដឹងខ្លួនថាថាអីថាអីថាជាប់បងជាប់អត់ទេស្មោស្មោបងធម្មតាចូលមកប៉ុណ្្នឹងជាប់ហើយក៏ប៉ុណ្្នឹងចាឥឡូវចង់បានចេះឬមួយក៏ណូចង់បានចេះបងអញ្ចឹងចង់បានចេះមួយទៀតអ្ហ៎ចាបងតែបើបានចេះមួយទៀតសន្យាជួយភ័យទៀតចាបងស្ដាយសលេងចាសំលេងល្អហើយកុំឆ្លេឆ្លាទៀតចាកុំចំពោះកុំឆ្លេឆ្លាបងបងតាមមើលណៃណូអត់ព្រមមើលភ្នែកបងចាំឲ្យបងឯងមើលកាយវិការកុំអីអត់សោះឯងមិនទៅដូចនៅទីងមកអូគេកាយវិការ Yes អរគុណបងជុំជុំអូនជុំ4រូបភាពអស់នៅនៅបងអស់ខ្លះជុំរូបភាពទីទៀតមក4ណាអូន4ណាបាទសម្រាប់ចិត្តណាស់មកអត់ទាន់បាទអ្នកស្មានដល់ឡាតាបានទទួលអូនឹងស្មានដល់បងព្រោះមិញខ្ញុំបងថាជាខ្ញុំជ្រៀងញ័រខ្ញុំដឹងខ្លួនឯងញ័រដែរដល់ពេលខ្ញុំជ្រៀងកោកបងថាគ្រាន់បានជាងមិញខ្ញុំអើយអមផលតែបងឲ្យជ្រៀងកោកភាសាទៀតដោយសារតែសំឡេងរបស់បងល្អពេលដែលស្ដាប់បាត់កោកមកគឺថាយើងបាត់ភ័យមានន័យថាសំឡេងរបស់យើងគឺល្អមែនតើជាមួយនឹងបាត់ទី2មិញនឹងចាអញ្ចឹងបងសុំចាប់ដៃតិចមកបាត់ភ័យចាបងបាត់ភ័យជប់ក្រោយជប់ភ័យទេបងជម្រាបលាទាំងអស់គ្នាបងអរគុណចាបាយខណារីជាបន្តនេះនាងចូលរួមវគ្គជម្រុះដំបូងនៅខេត្តកំពង់ស្ពឺចាហួយហើយនឹងសងខ្ចាតាមួយណាមានរសជាតិជាងគេសួរអញ្ចឹងមិនដឹងឆ្លើយទេអញ្ចឹងប្រស្នាយសាតាមប្រាថ្នាអូជួយបាយកូនប្លង់ជាប់ឲ្យលើកទឹកចិត្តកូនក៏ពេលវេលាក្នុងយកចិត្តទុកដាក់ក្នុងសុខភាពផងមិនទៅស្រួលឥឡូវបាទបាទសូសូកោតសូសូជំរាបសួរសួស្ដីអូនចាសួស្ដីមានឈ្មោះអីដែរចានេះខ្ញុំឈ្មោះធីច័ន្ទទេវីរស់នៅភូមិព្រៃក្លៅឃុំតាពាំងកងស្រុកសំរោងទងខេត្តកំពង់ស្ពឺនាងខ្ញុំសពថ្ងៃមានមុខរបរលក់បង្អែមសពថ្ងៃខ្ញុំរស់នៅជាមួយម្ដាយរបស់ខ្ញុំហើយឪពុករបស់ខ្ញុំគាត់ទៅរកធ្វើការនៅឆ្ងាយយូរៗបានគាត់មកម្ដងខ្ញុ
ំឃើញកម្មវិធីបោះហង្សមាសនេះកម្មវិធី Cambodia Idol បង្កើតមកឲ្យខ្ញុំពីដំបូងឡើយអត់ដឹងថាចង់ច្រៀងដែរតែដឹងមិនដឹងជាចូលតាមណាខ្ញុំអត់ដឹងតាំងពីឥឡូវខ្ញុំដឹងខ្ញុំមើលក្នុងទូរទស្សន៍បោះហង្សមាសហើយខ្ញុំក៏មានឱកាសចូលប្រឡងក្នុងកម្មវិធីនេះហើយខ្ញុំក៏សូមអរគុណដល់ឪពុកម្ដាយរបស់ខ្ញុំដែលជំរុញលើកទឹកចិត្តខ្ញុំជាទីបំផុតជាសេតប៉ារបស់ខ្ញុំហើយខ្ញុំទៅប្រឡងក៏ថាកូនឯងទៅឲ្យបានសម្រេចទៅបំណងខ្ញុំលឺពាក្យខ្ញុំអរមែនទេអលូគាត់និយាយចឹងហើយគាត់ជួញខ្ញុំជិះម៉ូតូពីផ្ទះទៅពីកំពង់ស្ពឺទៅដល់ភ្នំពេញតាំង5ថ្ងៃ5ខ្យល់5ភ្លៀងក៏គាត់ជួញខ្ញុំទៅគាត់ដែរហើយអត់ចេះខាចុះឯងខ្ញុំសូមអរគុណដល់គាត់ខាងតែនដែលគាត់លើកទឹកចិត្តខ្ញុំឲ្យខ្ញុំមានទឹកចិត្តក្នុងការប្រឡងនេះអរគុណច្រើនថ្ងៃនេះតែងខ្លួនបានស្អាតសមជាអ្នកចម្រៀងចាអរគុណចាអឺសម្រាប់អូនធ្លាប់ចូលរួមប្រឡងប្រជែងពីមុនមកហ៎អត់ផងមកលើកទី1លើកទី1ចាអរគុណអញ្ចឹងចាលើអាចបង្ហាញសមត្ថភាពបានណាណាចាចាបងចាចាប់ដើមអូនដាច់ឡើយស្ងៀមឈឹងខ្ញុំរងទុកច្រើនម្លឹងមិនដឹងទេអីប្រពន្ធពេញច្បាប់អាប់សិនសេរីលោកប្តីមិនផ្ដាល់ស្គាល់សំទីយកកាន់ប្រច័ន្ទច្រណណែនមិនសើបញ្ហាចង់ចាយសំបងលឹងពីហេតុការស្រីណាស៊ូត្រមជាងខ្ញុំសំអាណិតកូនកូនលើក្បួនម្ដាយកំរាល់ឆ្នាំរៀនខ្សោយខ້ອຍអង្គដំឡៃហង្គគ្មានអារម្មណ៍សន្សំនិស័យស្មារតីក្រោយ
រាំងមួយកាំងក៏គិតពីណាត់មុនអើយកុំថាជាតិនេះជាតិមុខជាតិក្រោយទោះជាតិរាប់រយកុំឲ្យខ្ញុំយល់មកធ្វើបាបអូនទុកដល់កូនដែរឃើញម៉ែទឹកភ្នែកមកហើយពេលដែលបកស្រាយចម្រៀងចប់ធូរអារម្មណ៍តិចណាធូរអារម្មណ៍តិចបងតែនៅតែភ័យនៅតែភ័យណាឆាវចាអរគុណបងចង់ឲ្យយើងបង្កើននៅការប្រុងប្រយ័ត្នទៅលើការបកស្រាយនៃបទចម្រៀងហើយមួយទៀតទៅពេលដែលយើងច្រៀងកលែងខ្លះបងឃើញថាព្រោះមេឡូឌីបែបអញ្ចឹងទៅតែទៀមទាឲ្យយើងច្បាស់ប៉ុន្តែសំឡេងរបស់បងអូនណាថ្លាល្អអរគុណសម្រាប់ការចូលរួមក្នុងថ្ងៃនេះចាបងទេវីចាអរគុណបងរិទ្ធទេវីសំឡេងរបស់បងអូនស្ដាប់ទៅមានកម្លាំងចាបងស្ដាប់មកដូចថាលះល្អហើយបងអូនចេះដូចថាដាក់មនោសញ្ចេតនាឲ្យមានភាពក្តុកក្តួលនៅក្នុងសំឡេងរបស់យើងធ្វើឲ្យអ្នកស្ដាប់ស្ដាប់ទៅគេមានអារម្មណ៍ថាសោយសោកជាមួយនឹងយើងប៉ុន្តែបងអូនខ្វះខាតត្រង់ពេលខ្លះដូចជាត្រង់ពេកហើយក៏កន្លែងខ្លះដែលអឺននឹងគឺអឺនគេហៅថាអឺនអត់ច្បាស់យើងនៅប្រើចុងមាត់មកធ្វើជាអឺនទៅវិញចាំអញ្ចឹងស្ដាប់ទៅបាទចុងមាត់នឹងអឺននឹងស្ដាប់ទៅវាអត់សូវព្រោះហេអរគុណបាទទេវីធម្មជាតិរបស់បងអូនដែលបងអូនច្រៀងគឺមានភាពល្អច្រើននៅក្នុងនោះក៏ប៉ុន្តែការស្ដាប់របស់បងអូនជួយស្ដាប់ពាក្យខាងចុងខាងចុងកុំឲ្យវាម៉ាត់ម៉ាត់ពេកណាបាទពាក្យម៉ាត់ដូចថាពាក្យអត់អត់អោសនៅពាក្យហ្នឹងឲ្យសំណោះបន្តិចណាពាក្យដូចស្រីយើងធម្មតាស្រីអញ្ចឹងអូនអត់ឲ្យស្រីប្តីឧទាហរណ៍ណាចុងចុងហ្នឹងអញ្ចឹងឲ្យវាវាអោសបន្តិចឲ្យវាមានភាពសតុនប្រកបទៅនឹងន័យបាទមុតពេកពាក្យខាងចុងហ្នឹងឲ្យប្រកបនឹងន័យថាហេតុអីក៏បងធ្វើអញ្ចឹងហេតុអីក៏គិតថាអូនអញ្ចឹងយល់អរគុណច្រើនទេវីចាអរគុណអរគុណទេវីសម្រាប់ការរៀបចំខ្លួនថ្ងៃនេះស្រស់ស្អាតចាបងហើយការតាំងចិត្តមើលទៅក៏មិនភ័យណាស់ណាដែរឃើញបកស្រាយកាយវិការបានល្អសម្រាប់ថ្ងៃនេះចាបាទសម្រាប់បងផ្ទាល់អូនធ្វើបានល្អគ្រាន់តែមានភាពខ្វះខាតខ្លះដែលបងមកបានប្រាប់ទៅឲ្យតែសម្លេងមួយនេះបងអាចទទួលយកបានសម្រាប់បងផ្ទាល់ចាអរគុណហ្នឹងហើយអរគុណអូនបាទអរគុណអញ្ចឹងឥឡូវទេវីស្ដាប់លទ្ធផលដែលបងផ្ដល់ឲ្យបងរិទ្ធសម្រាប់ខ្ញុំទេវីធ្វើនៅក្នុងថ្ងៃនេះនឹងមានចំណុចខ្វះខាតតែសមត្ថភាពអូនអាចទៅមុខបានយេអរគុណបងអូយភ័យអ្រីត
សម្រាប់ខ្ញុំ Yes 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 ចាគុណបងមួយទៀតមួយទៀតមួយទៀតបង Yes ចាគុណបងឥឡូវនឹងទេវីអាចទៅបន្តបានហើយសម្រាប់ចម្លើយទាំង3ផងបងប៉ុន្តែបងនៅតែចង់ឲ្យបងអូនខំប្រឹងបន្ថែមពង្រឹងនៅសមត្ថភាពរបស់ខ្លួនឯងអញ្ចឹងក្នុងថ្ងៃនេះសម្រាប់បង Yes ចាអរគុណបងអរគុណទេវីអបអសាទរទៅកាន់វគ្គបន្តអរគុណអរគុណអូនចាអរគុណទេវីបងចាអំពូទៀនអាយដលរដូវកាលទី2វគ្គចាត់ហូតរីសិនឧបធម្មបដិញ្ញមុខដោយភេសជ្ជៈបើកម្លាំងខារ៉ាបាវបំពុងហើបសៀងភីអ៊ីវសញ្ញារូបតាប៉េណាំដុសធ្មេញការឈប់ពី